Thank you.
ក្រងរបស់យើងបានឆ្អិនរួចរាល់ជាការស្រេចណាបងប្អូនមើលចំណងហ្នឹងមកចំណងមែនទេមើលតែគួរឆ្ងាញ់តាពីក្រហមដល់ឥឡូវយើងចាប់ផ្ដើមហូបបងប្អូនមកហូបជុំគ្នាជាមួយខ្ញុំមកជួបខ្ញុំឥឡូវចាប់ផ្ដើមហើយអូស្រោមដាក់ស្រោមកាពីសំអីមីរូចាប់ផ្ដើម ចាំមិនណាមកបានអូត្រង់ចំណងឆ្ងាញ់ណាបងប្អូនអើយឆ្ងាញ់ដាក់លក់មួយតោះណែអូវ៉ាវមិនមែនបងប្អូន ស្លឹកជ្រូកសម្រាប់ជាមួយបុកមួនបុកមួនអឺស្លឹកជ្រូកជាមួយដំណាប់ចេក ឆ្ងាញ់មែនទែន ឆ្ងាញ់ក៏ឆ្ងាញ់ថាទៅហើយបើសិនជាបងប្អូនចូលចិត្តវីដេអូពួកនាងខ្ញុំសូមជួយចុច like subscribe និងរូបកណ្ដឹងឲ្យពួកខ្ញុំអ្នកមួយផងណាបងប្អូនខ្ញុំសូមអរគុណទៅជាមួយបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ